យមកវិញចាំឆាឲ្យមួយ ចាយនេះនឹងខាងមុខទៅណាទេចាយ នៅចាយមាន meeting នៅក្រៅហ៎តែលើចេះទៅណាសាប់ប្រញាប់តិចកុំអូភ្លេច អឺចាយមិនមកវិញចោល អូចាយភ្លេចរបស់សំខាន់ចាយហ៎ របស់សំខាន់អីចាយ អាហ្នឹងជាប្រភេទកម៉ូឌី make up ដែលមកពី brand Ichi Beauty ពិសេសចាយចូលចិត្ត make up ច្រើនជួបភ្ញៀវច្រើនណោះតែឥឡូវចាយទៅនេះសាមានការប្រញាប់តិចណាចាំមើលមកចាំមើលមកលើក្រោយមកវិញចាំឆាឲ្យមួយអ្នកទាំងគ្នាមកថាខ្ញុំទៅក្រៅឬខ្ញុំទៅណាមកវិញគឺថាខ្ញុំអត់អាចភ្លេចបានហ្មងជាមួយនឹងការលាងមុខជាមួយនឹង Ichi Beauty Cleansing Balm។ Ichi Beauty Cleansing Balm នេះគឺចម្រាញ់ចេញពីស្រទាប់ផ្កាសាគូរ៉ានិងក្រូចយូស៊ុអ្នកគ្នាហើយវាលាងសម្អាតគ្រឿង make up របស់យើងបានល្អខ្លាំងមែនតើកាត់បន្ថយការឡើងមុនខ្សាច់មុនការមុនរោលមុនកទួលល្មមហើយហ្នឹងហើយសំខាន់ធ្វើឲ្យស្បែករបស់យើងតឹងណែនកាត់បន្ថយភាពយឺតធ្លាក់ទៀតហ៎ហើយចំណុចពិសេសមួយទៀតដែលខ្ញុំស្រឡាញ់ Ichi Beauty Cleansing Balm គឺថានៅពេលដែលខ្ញុំ remove make up ហើយស្បែកមុខរបស់ខ្ញុំអត់ស្ងួតទេអ្នកគ្នាបើ cleansing balm មួយចំនួនគឺពេលដែលយើងលាងហើយស្បែកមុខនឹងស្ងួតភ្លាមហ្មងប៉ុន្តែជាមួយនឹង Ichi Beauty Cleansing Balm អ្នកគ្នាធានាឲ្យលាងហើយអត់ស្ងួតមុខទេណានេះជូនប្រើដោយទំនុកចិត្តនិងសុវត្ថិភាពពួកអីផលិតចេញពីប្រភេទ organic សុទ្ធ100%តែម្ដងអ្នកគ្នាហើយបងប្អូនខ្ញុំបាននេះគឺជាមុខរបស់ខ្ញុំបន្ទាប់ពីខ្ញុំបានធ្វើការ remove make up ហើយនិយាយទៅចង់ make up ក្រៅប៉ុណ្ណាតែអត់គោ remove មកស្អាតដែរឥឡូវនេះដែរយើងកំពុងតែមាន promotion ពិសេសណាបងបងគឺបងបងធ្វើការជាវជាមួយនឹង Ichi Beauty Cleansing Balm មួយយើងនឹងផ្ដល់ជូននូវឈុតធំសម្រាប់តែចំនួន3មុខភ្លាមៗនិង voucher បញ្ចុះតម្លៃរហូតដល់50%ហើយសម្រាប់កម្មវិធីនេះដែរយើងធ្វើរហូតដល់ថ្ងៃទី30ខែមេសាណាបងបងសម្រាប់ព័ត៌មានបន្ថែមអាចធ្វើការ inbox ទៅ page បានណាអ្នកគ្នាbye bye។